់កន្លែងជិះចងរួមមកទូចហ្នឹងស្អីមិនមកដាក់កន្លែងស្អីវាទាញមកវាមិនទីគេអត់ទៅទេអត់ក្រអៅទីហីទៅចង់ហាន់ចូលទៅទៀតទេគាត់យកមកនឹងខ្លួនឯងអស់មែន